តែលោកលេងទៅវត្តវាកុំនៅសំងំតែក្នុងផ្ទះឬតាលេងផ្ដេសផ្ដាស់គឺហាបុណ្យទានមិនឆ្ងាញ់ឆ្ងាញ់តែស្រាជេរគេលោឡាពាក្យពេញផ្លូវណាស់ហើយឈប់ខានប៉ុណ្ណឹងហើយកុំនៅកន្តា